ទាំងនៅសិមរៀបនេះដែរហើយខ្ញុំក៏ខាងអង្គការសង្ត្រាំក៏យើងបានទើបតែបានចូលរួមកាលពីថ្ងៃទីម្សិលមិញចាម្សិលមិញនៅខេត្តព្រៃវែងផងដែរចាយើងឃើញឆ្នាំនេះមានសកម្មភាពគួរឲ្យកត់សម្គាល់ផងដែរហើយតាក់ទងប្រធានបទខ្ញុំស្រឡាញ់មែនទែនប្រធានបទដែលក្រុមយើងបានកំណត់ចាសម្រាប់កម្មករសំណង់បានន័យថាយើងលើកកម្ពស់សិទ្ធិការងារនៅក្នុងវិស័យសំណង់គឺជារឿងមួយសំខាន់ប៉ុន្តែសម្រាប់ទូទាំងប្រធានបទមួយគឺការគោរពសិទ្ធិជាមូលដ្ឋានចាសិទ្ធិជាមូលដ្ឋានគឺសំខាន់ហើយសិទ្ធិជាមូលដ្ឋានក្នុងនោះក៏មានសេរីភាពសហជីពនៅក្នុងនឹងផងដែរចាអញ្ចឹងបានន័យថាសិទ្ធិសេរីភាពសហជីពក៏ជាសិទ្ធិមូលដ្ឋានរបស់កម្មករហើយកម្មករគឺជាសិទ្ធិមនុស្សហើយសិទ្ធិមនុស្សគឺជាសិទ្ធិការងារអញ្ចឹងណាចាសម្រាប់សេរីភាពសហជីពតាមការសង្កេតមើលក៏ដូចជាការចូលរួមក្នុងនាមយើងដែលជាអ្នកធ្វើការនៅក្នុងវិស័យការងារយើងឃើញថាសម្រាប់កម្ពុជាបើកទលាយក្នុងការឲ្យមានសេរីភាពសហជីពហើយក៏មានច្បាប់ការងារបង្កើតតទៅនឹងសេរីភាពសហជីពផងដែរប៉ុន្តែយើងឃើញថារយៈពេលចុងក្រោយនេះវាហាក់ដូចជាមានការរឹតបន្តឹងបន្តិចចាដោយសារអីយើងឃើញវត្តមាននៃការបង្កើតច្បាប់សហជីពមួយចាការបង្កើតច្បាប់សហជីពថ្មីហ្នឹងគឺចំណុចខ្លះវាមានការដូចថាផ្ទុយទៅនឹងអនុសញ្ញាអន្តរជាតិ ILO ចាហើយមួយចំនួនទៀតក៏វាហាក់ដូចជាមានការរឹតបន្តឹងមួយចំនួនទាក់ទងនឹងការបញ្ចេញមតិក៏ដូចជាការចូលរួមរបស់បងប្អូនកម្មករយើងផងដែរចាប៉ុន្តែយើងឃើញរយៈពេលចុងក្រោយនេះហាក់ដូចជាមានភាពធូរស្រាលបន្តិចវិញចាអញ្ចឹងយើងសង្ឃឹមថាពីពេលនេះតទៅសេរីភាពសហជីពក៏ដូចជាសិទ្ធិជាមូលដ្ឋានរបស់ប្រជាពលរដ្ឋវានឹងបើកទូលាយឡើងវិញដែរចាសូមអរគុណបងស្រីអញ្ចឹងយើងឃើញថាកន្លងមកតកតនឹងសិទ្ធិសេរីភាពការវិជ័យមតិការជួបជុំរបស់យើងគឺមានការរឹតបន្តឹងជាហោហែកន្លងមកដែរបើទោះបីជាយើងមានច្បាប់របស់យើងបានកំណត់ប៉ុន្តែរយៈកាលចុងក្រោយយើងមើលឃើញថាដូចជាថ្ងៃនេះអញ្ចឹងយើងក៏បានដាក់ទៅលិខិតជូនដំណឹងទៅលោកអភិបាលខេត្តសៀមរាបដើម្បីស្នើនៅរៀបចំវេទិកានេះឡើងប៉ុន្តែលោកក៏បានអនុញ្ញាតឲ្យពួកយើងបានរៀបចំនៅថ្ងៃនេះដែរអញ្ចឹងយើងមើលឃើញថាសិទ្ធិសេរីភាពរបស់យើងក៏ដូចជាការជួបជុំការរៀបចំរបស់យើងនឹងនៅតែបន្តមានសម្រាប់ពួកយើងទាំងអស់គ្នាទៅមុខទៀតបាទអញ្ចឹងឆ្លៀតឱកាសនេះដែរក៏សូមសួរទៅលោក William Conklin តកតងជាមួយនឹងតើកម្ពុជាបានសិទ្ធិអ្វីខ្លះដែលតកតងជាមួយនឹងអន្តរជាតិដែលកម្ពុជាបានផ្ដល់នៅសច្ចាប័នកន្លងមកតើមានអនុកម្ពុជាបានផ្ដល់នៅសច្ចាប័ននៅមាត្រាច្បាប់អីខ្លះសូមឲ្យលោកចូលរួមចែកម្លែកជាពិសេសគឺតកតងនឹងច្បាប់អន្តរជាតិផងដែរ Thank you, brother. And I'm happy to be part of this discussion, and certainly welcome these questions, which I think are very important. So, firstly, when we talk about what we call core labor standards or core labor conventions,
I think it's important to have understanding of what these actually mean, and also a history, a little bit of history of how they were developed over the years. ហើយមុននឹងយើងចាប់ផ្ដើមនិយាយអំពីកតិកាគោលសំខាន់យើងត្រូវយល់អំពីប្រវត្តិរបស់វាតិចសិនអញ្ចឹងគាត់នឹងនិយាយពីប្រវត្តិរបស់វាសិនមុនយើងចាប់ផ្ដើមនិយាយពីទាំងអស់ហ្នឹង The International Labour Organization, or the ILO, was actually established nearly a century ago. I think next year will be the 100th anniversary of the ILO. បានហើយតកតងអង្គការពលកម្មអន្តរជាតិហៅកាត់ថា ILO ហ្នឹងគឺគាត់បង្កើតឡើងជិត100ឆ្នាំហើយតាមតែគាត់ដឹងគឺឆ្នាំក្រោយគឺជាឆ្នាំទី100របស់អង្គការ ILO ដែលគេបានបង្កើតឡើងមកដែរ And it's the oldest body of the United Nations. In fact, it predates the United Nations because the United Nations was formed in 1946. The ILO was formed in 1919. បាទហើយយើងត្រូវដឹងថាអង្គការសហជីវជាតិនេះគឺគាត់បានបង្កើតឡើងក្នុងឆ្នាំ1949ហើយបន្ទាប់មកទៀតអង្គការ ILO ហ្នឹងគឺគាត់បង្កើតឡើងនៅក្នុងឆ្នាំ1000ប្រហែលទេគ្រប់100ឆ្នាំខ្ញុំភ្លេចទេមើលដឹងថាជិត100ឆ្នាំហើយគឺឆ្នាំក្រោយគ្រប់100ឆ្នាំ And it is a tripartite organization, which means that workers, through their unions, employers, through their associations, and the governments are all part of the ILO. បាទហើយយើងត្រូវដឹងថាដំបូងខ្ញុំបានចង់បញ្ជាក់តិចថាអង្គការសហជីវជាតិហ្នឹងគឺគេបង្កើតអង្គការ ILO ហ្នឹងហើយយើងត្រូវដឹងថាខាងអង្គការ ILO មានលក្ខណៈត្រីភាគីមានន័យថាភាគីទី1គឺភាគីសហជីពនិងកម្មករភាគីទី2គឺភាគីនយោជកនិងសមាគមនយោជកភាគីទី3គឺរដ្ឋាភិបាលដែលជាផ្នែកមួយនៃអង្គការពលកម្មអន្តរជាតិហៅថា ILO ហ្នឹង And the most important feature of the ILO, and the most effective feature, what makes it a unique organization, is that it created these conventions, which are what you call international labor standards, which are supposed to apply throughout the world. បាទហើយគោលដៅសំខាន់របស់ការ ILO ហ្នឹងគឺគេត្រូវតែបង្កើតទៅលើកតិកាអន្តរជាតិដែលកតិកានោះវាអាចផ្ដល់នៅអត្ថប្រយោជន៍គឺផ្ដល់នៅការគោរពសិទ្ធិនេះទៅវិញទៅមកនៅក្នុងមជ្ឈដ្ឋានការងារផងដែរ And they are these conventions are to be applied in every country, regardless of the level of development. So you have the most developed countries as well as the least developed countries, and these conventions are applicable to both. បាទហើយតកតងនឹងកតិកាទាំងអស់ហ្នឹងគឺវាត្រូវបានអនុវត្តទាំងអស់នៅគ្រប់ប្រទេសហើយជាពិសេសហ្នឹងគឺប្រទេសដែលភាគច្រើនគាត់ជាអ្នកអាហារប្រទេសដែលជឿនលឿនហ្នឹងគឺគាត់មិនសូវមានបញ្ហាប្រហែលទេប៉ុន្តែសម្រាប់ប្រទេសដែលគាត់កំពុងស្ថិតនៅក្នុងការអភិវឌ្ឍគឺពិតជាត្រូវការកតិកាសញ្ញានេះមែនទែនដើម្បីធ្វើម៉េចឲ្យវាមានការកែប្រែស្ថាន For 100 and I think over 100, almost 190 conventions that have been developed over a century to address the changing working conditions around the world and the workplaces around the world. តាមដឹងគឺប្រហែលជាមានកតិកាសញ្ញាប្រហែលជា119ដែលត្រូវបានគេធ្វើឡើងដើម្បីអនុវត្តនៅគ្រប់ប្រទេសហើយវាប្រហែលជា100ឆ្នាំដែលគេបានធ្វើអាហ្នឹងអញ្ចឹងសរុបមកវាមាន119កតិកាសញ្ញាដើម្បីធ្វើម៉េចឲ្យវាមានការកែប្រែក៏ដូចជាមានការផ្លាស់ប្ដូរលក្ខខណ្ឌការងារឲ្យវាមានភាពសាឡើងមកដែរ And almost every country is a member of the ILO. So the ILO is a membership organization. So, and then countries as members have a choice of whether to ratify various conventions. So no country has ratified all 190. So, but many countries will choose which conventions they will ratify as applicable to them. បាទហើយជាទូទៅកតិកាសញ្ញាទាំងអស់ហ្នឹងវាត្រូវបានគេយកមកប្រើប្រាស់គ្រប់ប្រទេសទូទាំងពិភពលោកប៉ុន្តែចង់និយាយថាកតិកាទាំង119ហ្នឹងវាមិនត្រូវបានអនុវត្តគេហៅថាទាំងគ្រប់
នៅគ្រប់ប្រទេសទាំងអស់នោះទេបានថាវាមានការបែងចែកទៅតាមប្រទេសណាខ្លះដែលអាចអនុវត្តកតិកាសញ្ញាចំនួនប្រមាណគឺវាអាស្រ័យទៅលើស្ថានភាពជាក់ស្ដែងតាមប្រទេសនីមួយៗផងដែរ But about 20 years ago, the ILO and its partners, its tripartite partners, business, unions, and government agreed that they would pull out or put together the most important labor conventions. They will call the core labor conventions, and there are 8 of those core labor conventions. បាទហើយជាចុងក្រោយគឺប្រហែលជារយៈពេល20ឆ្នាំហ្នឹងខាង ILO ដែលគាត់ជាផ្នែកមួយនៃភាគីនយោជកភាគីសហជីពកម្មករនិងភាគីរដ្ឋាភិបាលហ្នឹងក៏បានធ្វើការជ្រើសរើសកតិកាសញ្ញាដែលសំខាន់ដែលគួរដែលវាជាអត្ថប្រយោជន៍ដែលដើម្បីយកអនុវត្តគឺវាមានប្រហែលជា8ទៅ10ដើម្បីធ្វើម៉េចដើម្បីអនុវត្តទៅតាមលក្ខខណ្ឌទាំងអស់នោះបាន And those core conventions deal with the freedom of association. បាទហើយកតិកាសញ្ញានោះមានដូចជាសិទ្ធិសេរីភាពសមាគមនិងសហជីព the right to collective bargaining. សិទ្ធិនៅក្នុងការបង្កើតអនុសញ្ញារួម Elimination of child labor. ហើយធ្វើការកាត់បន្ថយអំពើពលកម្មកុមារ Elimination of bonded labor. ហើយ Elimination of bonded labor. ធ្វើការលុបបំបាត់ទៅលើគេតាក់ទងពលកម្មការងារដែលបង្ខំការងារដែលបង្ខំ and equal wages and equal treatment, especially for women workers, but for all workers. ប្រាក់ឈ្នួលសម្ភារប្រាក់ឈ្នួលសម្រាប់ស្ត្រី Okay. So these are what we call core labor standards, and they are the most important ILO conventions. And Cambodia ratified all these conventions in the in the 1990s as part of development of its labor code. ហើយនេះគឺជាអ្វីដែលជាកតិកាសញ្ញាដ៏សំខាន់ដែលខាង ILO ក៏បានរៀបចំដើម្បីឲ្យមានការអនុវត្តហើយកតិកាសំខាន់ទាំងអស់នោះត្រូវបានប្រទេសកម្ពុជារបស់យើងនឹងយល់ព្រមនៅក្នុងការចុះហត្ថលេខាទទួលស្គាល់គឺក្នុងចន្លោះឆ្នាំ1990ផងដែរដើម្បីធ្វើការអនុវត្តកតិកាសំខាន់ទាំងអស់នេះដែលពាក់ព័ន្ធនឹងចលនាការងាររបស់យើងផងដែរ And the original labor code was considered to be basically in compliance with these core labor standards. ហើយយើងត្រូវដឹងថាច្បាប់ការងារគឺជាច្បាប់ដែលគេបង្កើតឡើងដើម្បីធ្វើម៉េចឲ្យគេថាដើម្បីអាចបំពេញនៅសិទ្ធិទាំងអស់ដែលគេបានដាក់នៅក្នុងកតិកាសញ្ញាអន្តរជាតិផងដែរ But of course, as everybody here knows, that doesn't mean you're automatically going to be given trade union rights. You're automatically going to have collective bargaining. ត្រូវតែមានសិទ្ធិនៅក្នុងការបង្កើតសហជីពអ្នកទាំងអស់គ្នានោះស្មារតីគ្នារវាងបរិសុទ្ធស្ត្រីផងដែរ So they are a tool that you can use, but you have to be able to use it. So unions have to be able to use these conventions as well as the laws in Cambodia to push for their rights. Nobody is going to just sit back and say we're going to give you these rights. You are going to have to fight for these rights. បាទហើយនេះគឺជាឧបករណ៍ទាំងឡាយដែលអ្នកទាំងអស់គ្នាត្រូវតែប្រើប្រាស់វាដើម្បីទទួលបានក៏ដូចជាការទាមទារនៅសិទ្ធិរបស់អ្នកទាំងអស់គ្នាត្រូវបានហើយយើងមិនត្រូវតែត្រូវមិននិយាយគឺមិនន័យថាយើងអាចយកវាទាំងអស់ក្នុងការថាធ្វើយុទ្ធនាការប្រើប្រាស់ដើម្បីថាធ្វើម៉េចដើម្បីអាចទទួលបានអ្វីដែលជាភាពខ្វះចន្លោះដែលមិនទាន់ទទួលបានផងដែរ And I'll be very quick, but I think but it's also an area where you can work in partnership with the government and with employers, right? Because it's in their interest to create better working conditions, to have a better industrial relations. បាទហើយអ្នកទាំងអស់គ្នាយើងត្រូវតែចូលរួមហើយក៏ដូចជាអង្គុយជជែកភាសាគ្នាជាមួយខាងភាគីរដ្ឋាភិបាលភាគីនយោជកដើម្បីធ្វើម៉េចឲ្យអ្នកទាំងអស់គ្នាទទួលបាននៅគេហៅថាលក្ខខណ្ឌការងារដ៏ល្អក៏ដូចជាប្រាក់ឈ្នួលសមរម្យសម្រាប់អ្នកទាំងអស់គ្នាផងដែរ And one area which I think has been is very important is on labor inspection. បាទអ្វីដែលជាផ្នែកសំខាន់គឺអធិការកិច្ចការងារ We all know that there are not enough labor inspectors to go for that the construction sector. We also know that probably
They are shortage of human resources, of funding, etc. You know. ហើយយើងក៏ដឹងផងដែរថាបច្ចុប្បន្ននេះខាងក្រសួងរដ្ឋមន្ត្រីគឺគាត់អត់ទាន់មានបុគ្គលិកគ្រប់គ្រាន់នៅឡើយទេនៅក្នុងការដែលថាអាចឲ្យគាត់ចុះទៅគ្រប់កន្លែងបានហើយក៏ដូចជាធនធានមនុស្សគឺវានៅមានខ្វះចំនួនដែលគាត់ចុះប៉ុន្តែយើងសង្ឃឹមថាអាចនឹងមានភាពប្រសើរឡើងនៅក្នុងការដែលគាត់អាចចុះបានច្រើនថែមទៀត So that is one area where unions in the construction sector can work in partnership with the ministry and with other local authorities to monitor workplaces, right? Because the best insurance for decent working conditions is a strong collective bargaining agreement that the unions monitor and maintain with the employers. បាទហើយខ្ញុំខំបញ្ជាក់បន្ថែមទៀតថាសម្រាប់នៅក្នុងវិស័យសំណង់ហើយអញ្ចឹងវាគឺជាទូនាទីរបស់សហជីពផងដែរដែលសហជីពទៅធ្វើការចាប់ដៃជាមួយខាងអធិការកិច្ចការងារដើម្បីធ្វើការត្រួតពិនិត្យក៏ដូចជាធ្វើការត្រួតពិនិត្យទៅលើលក្ខខណ្ឌការងារហើយយើងធ្វើម៉េចដើម្បីរកដំណោះស្រាយឲ្យមានការផ្លាស់ប្ដូរហើយនឹងមានការអនុវត្តលក្ខខណ្ឌការងារបានត្រឹមត្រូវនៅកន្លែងការងារផងដែរសម្រាប់វិស័យសំណង់ That's up there. បាទអរគុណច្រើន អរគុណបងប្រុសមិនដែរមានជាសំណួរឬក៏មិនទាន់ច្បាស់នៅចំណុចណាទេតកតងនឹងអ្វីដែលបងប្រុសវិលៀងខំគ្លីនបានលើកឡើងក៏ដូចជាអនុសញ្ញាក៏ដូចជាកតិកាអន្តរជាតិដែលកម្ពុជាបានផ្ដល់សច្ចាប័នហើយយើងមើលឃើញថាអ្វីដែលយើងមើលឃើញជាសិទ្ធិដែលចម្បងនិងសំខាន់របស់យើងគឺសិទ្ធិសេរីភាពក្នុងការចូលរួមសហជីពការបង្កើតឲ្យមានអនុសញ្ញារួមការចរចាអនុសញ្ញារួមជាសិទ្ធិដែលយើងនឹងទទួលបានជាពិសេសវាអាចជួយនៅកន្លែងធ្វើការរបស់យើងអញ្ចឹងឆ្លៀតនៅឱកាសនេះដែរតើនៅបងប្រុសបងស្រីទាំងអស់គ្នានៅទីនេះមានជាសំណួរចង់សួរមកកាន់វាគ្មិនដែរឬទេបាទសូមអាចអញ្ជើញសួរបានណាមានទេបើអញ្ចឹងចាំមន្ទីរគាត់និយាយមួយទៀតចាំសួរសរុបមកអញ្ចឹងដោយសារយើងនៅពេលតែ10នាទីទៀតទេអញ្ចឹងឆ្លៀតឱកាសនេះដែរត្រឡប់មកខាងបងឡាយពិសិដ្ឋវិញដែលបងប្រុសជាអនុប្រធានទទួលបន្ទុកអធិការកិច្ចនិងដោះស្រាយវិវាទអញ្ចឹងជាឱកាសនេះដែរចង់ជំរាបសួរទៅបងថាតើនៅក្នុងការចុះទៅអធិការកិច្ចនៅតាមការដ្ឋានសំណង់នៅក្នុងទឹកដីខេត្តសៀមរាបនេះជួបបញ្ហាឧបសគ្គក៏ដូចជាបញ្ហាអ្វីខ្លះទៅលើនឹងការចុះអធិការកិច្ចសម្រាប់ការដ្ឋានសំណង់នៅក្នុងសៀមរាបនេះដែរបាទសូមតរស្អកតិចសំឡេងខេមចឹងជាបឋមសូមគោរពសារជាថ្មីម្ដងទៀតដល់លោកវិលៀងក៏ដូចជាបងស្រីក៏ដូចជាអ្នករៀបចំកម្មវិធីចឹងមុននឹងខ្ញុំធ្វើការអនុញ្ញាតបកស្រាយនៅអ្វីដែលបងប្រុសបានសួរខ្ញុំសូមចូលរួមតិចទៀតទៅនឹងការចូលរួមរបស់រាជរដ្ឋាភិបាលក្នុងការជំរុញលើកកម្ពស់សិទ្ធិលក្ខខណ្ឌការងារនិងកិច្ចគាំពារសង្គមដោយឲ្យលោកស្រីបានឃើញហើយរដ្ឋាភិបាលបានចេញនៅបានធ្វើវិសោធនកម្មច្បាប់មួយចំនួនទាក់ទងវិស័យការងារយើងបានធ្វើវិសោធនរដ្ឋាភិបាលបានធ្វើវិសោធនកម្មច្បាប់ស្តីពីប្រាក់ឈ្នួលអបបរមាធ្វើវិសោធនកម្មច្បាប់ការងារមួយចំនួនជាពិសេសមាត្រាទី89ដែលនិយាយពីប្រាក់អំណាចអតីតភាពការងារដោយឲ្យលោកស្រីមួយចំនួនដែលជាប្រធានសហជីពប្រតិបត្តិជ្រាបហើយអញ្ចឹងទាំងអស់នេះគឺជាការចូលរួមចំណែកដើម្បីលើកកម្ពស់ពិសេសគឺសិទ្ធិនិងលក្ខខណ្ឌការងារសម្រាប់កម្មករយោជិតទូទៅក៏ដូចជាកម្មករយោជិតវិស័យសំណង់ផងដែរហើយក៏សូមជំរាបដល់បងស្រីបន្តិចបងស្រីបានលើកឡើងថាតើតងច្បាប់កាលណាយើងបង្កើតមកគឺមានការរឹតបន្តឹងសិទ្ធិសហជីពបន្តិចនៅរយៈពេលចុងក្រោយប៉ុន្តែសូមជម្រាបជូនបងដែរទាក់ទងនឹងគោលការណ៍នៃការគោរពសិទ្ធិមនុស្សអញ្ចឹងកាលណាបើនិយាយពីសិទ្ធិមនុស្សគឺវាមានការជិះជាន់វាមានការរំលោភដូច្នេះដើម្បីជៀសវាងចំណុចបញ្ហាហ្នឹងបានតែគេបង្កើតច្បាប់ពួកបង្កើតច្បាប់ហ្នឹងគឺដើម្បីការពារអ្នកទន់សោពិសេសកម្មករពួកនយោជកគាត់មិនសូវប៉ះពាល់ប្រមាណទេលើវិស័យទាំងអស់ហ្នឹងពួកគាត់មានលុយទោះជាបីគាត់មានបញ្ហាមកគាត់អាចតស៊ូបានមានន័យថាគាត់អាចមានលទ្ធភាពគ្រប់គ្រាន់ជាងកម្មករយោជិតដែលជាកម្មករទន់សោដូច្នេះបានតែគេបង្កើតច្បាប់ចេញបទបញ្ញត្តិផ្សេងដែលទាក់ទងនឹង
សហជីពក៏ដូចជាលក្ខខណ្ឌការងារនឹងអញ្ចឹងកាលណាយើងគោរពច្បាប់មានន័យថាការច្បាប់គឺដើម្បីការពារសិទ្ធិដើម្បីការពារសិទ្ធិដើម្បីលើកកម្ពស់សិទ្ធិដល់អ្នកទន់ខ្សោយជាទូទៅភាគច្រើនគឺលើកកម្ពស់ទៅដល់អ្នកទន់ខ្សោយជាងអ្នកដែលគាត់មានលទ្ធភាពអញ្ចឹងណាបងសូមជម្រាបបងយ៉ាងបន្តិចបើវងចោតទៅនឹងបន្តិចណាបងអញ្ចឹងមានប៉ុន្តែគាត់ថាច្បាប់យើងមានហើយការអនុវត្តប្រហែលជាវាអាចនឹងមានភាពចន្លោះប្រហោងមិនគ្រប់ជ្រុងជ្រោយដោយលោកវិលៀមបានជម្រាបហើយដោយសារធនធានមនុស្សយើងមានកំណត់ហើយថាវិការយើងក៏យើងដឹងហើយប្រទេសយើងជាប្រទេសដែលទើបងើបពីសង្គ្រាមធនធានមនុស្សយើងដឹងហើយសម័យប៉ុលពតរបបបល័យពូសាសគាត់យ៉ាងម៉េចប៉ុលពតសម្លាប់អ្នកដែលមានធនធានដែលមានចំណេះដឹងហើយបើអត់លុយមានចំណេះដឹងយើងអាចទៅប្រកបការងាររកទទួលទានឬធ្វើអ្វីជោគជ័យលឿនជាងចំណេះដឹងលោកអស់លោកស្រីសមាជិកសមាជិកាទាំងអស់មិនមែនវិនិយោគតែមួយថ្ងៃបានជោគជ័យទេរៀនមធ្យមសិក្សាប្រហែលឆ្នាំ2 10ឆ្នាំបានចប់អញ្ចឹងហើយបើចង់រៀនបានច្រើនជាងនឹងទៀតត្រូវរៀនមហាវិទ្យាល័យអាចបញ្ញាបត្រឬក៏ក្រោយបញ្ញាបត្រអញ្ចឹងចំណាយពេលច្រើនណាស់មិនតិចទេណាទន្ទឹមនឹងមានធនធានមនុស្សហើយវាត្រូវការមានអីគេមនុស្សដែលចេះដឹងមិនប្រកាសថាគាត់មានឆន្ទៈក្នុងការធ្វើការងារទេហើយភាគច្រើនមនុស្សទូទៅភាគច្រើនគឺគិតប្រយោជន៍តខ្លួនជាងប្រយោជន៍រួមលោកស្រីសុកចិត្តទៅធ្វើទេការងាររត់ប្រាក់ខែ200បើខ្ញុំមានសមត្ថភាពដូចគ្នាខ្ញុំទៅធ្វើការក្រុមហ៊ុនបានប្រាក់ខែ500ហើយដើម្បីផលប្រយោជន៍ដើម្បីចំណេញពួកបានប្រាក់ខែច្រើនជាងអញ្ចឹងមិនងាយទេរកមនុស្សដែលគាត់មានធនធានគាត់លះបង់ធនធានមានគាត់មានធនធានមនុស្សគ្រប់គ្រាន់ហើយគាត់មានឆន្ទៈក្នុងការធ្វើការព្រោះមនុស្សភាគច្រើនជាទូទៅហើយគឺគិតប្រយោជន៍ខ្លួនផ្ទាល់ខ្លួនមុនគាត់សូមជម្រាបអញ្ចឹងបានសរុបជារួមការបង្កើតច្បាប់គឺមិនមែនជាការរដ្ឋបិទសិទ្ធិសេរីភាពទេគឺជាការលើកកម្ពស់សិទ្ធិសេរីភាពនិងលក្ខខណ្ឌការងារក៏ដូចជាការងារផ្សេងសម្រាប់ប្រជាពលរដ្ឋទូទៅក៏ដូចជាកម្មករយុវជនផងដែរបាទសូមអរគុណហើយឆ្លើយតបនឹងសំណួរដែលបងបានសួរថាការចោអតិការកិច្ចកន្លងមកទាក់ទងវិស័យសំណង់តើយើងមានជួបបញ្ហាប្រឈមមួយខ្លះដូចខ្ញុំបានជម្រាបជូនអស់លោកស្រីដែលជាសមាជិកសមាជិកាក៏ដូចជាគណៈអធិបតីបានដឹងហើយទាក់ទងវិស័យសំណង់គឺយើងមានបញ្ហាប្រឈមច្រើនដោយសារជាទូទៅក្រុមហ៊ុនមកការសំណង់មិនមានច្រើនទេដែលបានចុះបញ្ជីការត្រឹមត្រូវណាដែលគាត់បានគោរពច្បាប់ចុះបញ្ជីការទៅស្ថាប័នពាក់ព័ន្ធផ្សេងបានត្រឹមត្រូវគឺមិនមានច្រើនទេភាគច្រើនក្រុមហ៊ុនដែលមកការធំគាត់មកការបន្តអញ្ចឹងបញ្ហាប្រឈមគឺក្រុមហ៊ុនដែលមកការបន្តនេះហើយដែលយើងពិបាកព្រោះបើសិនជាក្រុមហ៊ុនដែលបានចុះបញ្ជីការជាទូទៅយើងបានចុះផ្សព្វផ្សាយជំរុញការអនុវត្តច្បាប់តាមរយៈការចុះធ្វើអត្តការកិច្ចមិនសូវជាមានបញ្ហាប្រឈមទេយើងលើកឡើងដូចជាក្រុមហ៊ុនធំដូចមាន CPEC នៅសៀមរាបយើងនឹងមានអរិសងពេជ្រច្រើនដែលមានបងចយគាត់ជាសហជីពនៅអរិសងជាទូទៅគឺលក្ខខណ្ឌការងារដែលក្រុមហ៊ុនដែលគាត់បានចុះបញ្ជីការត្រឹមត្រូវយ៉ាងច្រើនវាល្អប្រសើរឃើញថាល្អប្រសើរច្រើនទិដ្ឋភាពនៃការគោរពច្បាប់ក៏ដូចជាបទបញ្ញត្តិផ្សេងពាក់ព័ន្ធនឹងវិស័យការងារនេះឯងប៉ុន្តែយើងនៅបញ្ហាប្រឈមគឺកម្មករសំណងដែលគាត់ទៅធ្វើការជាមួយអ្នកម៉ៅការអញ្ចឹងជាទូទៅអ្នកម៉ៅការគាត់មិនបានជាទូទៅគឺអត់ដែលបានចុះបញ្ជីការឲ្យត្រឹមត្រូវទេដោយសារយើងនៅមានបញ្ហាប្រឈមចំណុចហ្នឹងអញ្ចឹងទាក់ទងការគ្រប់គ្រងប្រជាអធិពលទៅដល់ពួកយើងដែរដែលធ្វើការចោទអធិការកិច្ចជួនកាលការដ្ឋានតាមច្បាប់គេតម្រូវឲ្យគាត់ជួនដំណឹងបើកការដ្ឋានប៉ុន្តែគាត់នៅពេលគាត់សាងសង់គាត់អត់មានជួនដំណឹងបើកថាជ្រើសរើសកម្មករពីណាទេអញ្ចឹងហើយយើងពិបាកនឹងដឹងដែរណាពិបាកអញ្ចឹងបញ្ហាប្រឈមគឺចំពោះកម្មករដែលមកការហ្នឹងដោយសារគាត់អត់ទាន់បានគោរពច្បាប់ក៏ដូចជាបទបញ្ញត្តិផ្សេងហ្នឹងឲ្យបានគ្រប់ជ្រុងជ្រោយទេក៏ដូចជាច្បាប់ស្តីពីការងារហើយទោះបីជាយ៉ាងណាក៏ដោយនៅពេលដែលយើងចុះធ្វើអធិការកិច្ចការងារម្ដងយើងតែងតែជំរុញទាក់ទងនឹងផ្សព្វផ្សាយឲ្យសហគ្រាសដែលមានយោជកដើម្បីគាត់អនុវត្ត
ច្បាប់ក៏ដូចជាបទបញ្ញត្តិផ្សេងៗដែលទាក់ទងនឹងវិស័យការងារនេះផងដែរបាទអញ្ចឹងបញ្ហាប្រឈមដូចខ្ញុំបានជម្រាបជូនហើយយើងប្រឈមជាមួយនឹងក្រុមហ៊ុនម៉ៅការបន្តណាដែលយើងអាចពិបាកដោយសារគាត់ម៉ៅការដ្ឋានជឹងកើពី3ខែគាត់ដូរទៅនេះទៅនោះដូរតកែដូរអ្នកម៉ៅការគាត់ផ្លាស់ប្ដូរញឹកញាប់ពេកណាហើយគាត់អាចបានដូចខ្ញុំបញ្ជាក់ខាងដើមអត់បានគោរពច្បាប់ហើយបានគ្រប់ជ្រុងជ្រោយបាទសូមអរគុណបាទ បាទអរគុណលោកឡាយវិសិទ្ធគ្មានឱកាសដែរយើងនៅពេល3នាទីខ្ញុំសូមតនៅសំណួរទៅកាន់លោកឡាយវិសិទ្ធដែរយើងមើលឃើញបញ្ហាប្រឈមហើយឥឡូវតាក់ទងជាមួយនឹងកម្មករសំណង់ពិបាកនៅក្នុងការចុះបញ្ជីមែនទេហើយអ្នកដែលរងគ្រោះគឺជាកម្មករយើងដែលទៅធ្វើការជាមួយនឹងក្រុមហ៊ុនដែលមិនបានចុះបញ្ជីហ្នឹងហើយមានការរត់បោកប្រាស់មិនបើកលុយឲ្យគ្រោះថ្នាក់មិនទទួលខុសត្រូវមែនអត់មែនអត់បាទអញ្ចឹងក្នុងនាមមន្ទីរនៅទីនេះតើមានវិធានការបែបម៉េចចំពោះក្រុមហ៊ុនដែលមិនចុះបញ្ជីយើងនៅតែឲ្យក្រុមហ៊ុនហ្នឹងបន្តមិនចុះទៀតឬក៏បែបម៉េចហើយកម្មករនៅតែរងគ្រោះបែបហ្នឹងទៀតឬក៏បែបម៉េចអញ្ចឹងសូមមន្ទីរសំខ្លីហើយថាតើក្នុងនាមមន្ទីរតើអាចធ្វើបានទៀតចំពោះក្រុមហ៊ុនដែលមិនបានចុះបញ្ជីហ្នឹងបាទសូមអរគុណច្រើនចំពោះបងវាគ្មិនដែលបានសួរជាសំណួរនេះបន្តមកទៀតណាបងអញ្ចឹងតើតើនឹងកម្មករយើងដឹងហើយនៅមានខ្វះចន្លោះគាត់បានទៅចុះបញ្ជីបានត្រឹមត្រូវគ្រប់ចំនួនប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយមន្ទីរនឹងបន្តជំរុញយន្តការចុះធ្វើអធិការកិច្ចការងារបន្ថែមទៀតហើយក៏ដូចជាសំណុំពរទៅដល់សហជីពមូលដ្ឋានក៏ដូចជាសហព័ន្ធសហជីពឬក៏តំណាងកម្មករយោជិតដែលនៅតាមបណ្ដាសហគ្រាសគ្រឹះស្ថានត្រូវជួយផ្សព្វផ្សាយទាក់ទងនឹងលក្ខខណ្ឌការងារវិធានអនាម័យវិធានសន្តិសុខទៅដល់សមាជិករបស់ខ្លួនដើម្បីឲ្យគាត់បានយល់ជ្រាបជួលជ្រាបច្បាស់ទាក់ទងលក្ខខណ្ឌទាំងអស់ហ្នឹងហើយគាត់អាចយកអាលក្ខខណ្ឌការងារដែលគាត់បានរៀនសូត្រហ្នឹងទៅផ្សព្វផ្សាយបន្តដល់កម្មករយោជិតដែលគាត់ធ្វើការនៅក្នុងវិស័យផ្សេងដែលមិនមែនជាសមាជិកហ្នឹងយើងអាចជួយផ្សព្វផ្សាយគ្នាបន្តអញ្ចឹងកាលណាគាត់យល់ដឹងពីផ្នែកច្បាប់នឹងបានកាន់តែទូលំទូលាយយល់ជក់ចង់ក៏ត្រូវតែបង្ខំចិត្តអនុវត្តនឹងមួយចំណុចណាហើយចំណុចមួយទៀតមន្ទីរការងារនឹងបន្តការចូលអធិការកិច្ចការងារបន្តទៀតបន្ថែមទៀតទាក់ទងពិសេសលើវិស័យសំណង់នេះហើយយើងក៏មិនមែនដោយសារយើងអត់បានចូលបញ្ជីការត្រឹមត្រូវមិនមែនយើងមិនដោះស្រាយទេកម្មករសំណង់អ្នកម៉ៅការនឹងវិវាទប្រឈមខ្លាំងជាងគេដែលយើងប្រឈមក្នុងចំណោមវិវាទការងារ20គឺកម្មករសំណង់ជាង10ហើយភាគរយក៏ច្រើនហើយយើងបានដោះស្រាយ